លោកគ្រូខ្ញុំខាល បាទគាត់ថាគាត់ខាលប្តីគាត់កុលតើពេលណាខ្ញុំរកស៊ីមានបានកូនសខុមកូនឯងស្រីឆាំខាលស្រីអត់សំណាងមកជីវិតរបស់កូនឯងបើមិនរកស៊ីគឺងាប់បាទអត់រកស៊ីងាប់ហ្មងហេតុអីបានងាប់ព្រោះវាអត់សំណាងបានដេកស៊ីលុយប្តីមកជីវិតខំអីកូនមនុស្សល្អណាស់មនុស្សឆាំខាលមកជីវិតធ្វើតែបុណ្យទេប៉ុន្តែមិនដែលបានបុណ្យទេវាបានតែបាបមនុស្សឆ្នាំខាលបាទមិនមែនតែកូនខំទេកូនណាក៏ដោយ បាទឲ្យតែឆាំខាលគឺថាជីវិតមិនដែលទទួលបានសេចក្តីសុខមិនដែលទទួលបានយុត្តិធម៌មិនដែលបានទទួលសេចក្តីសុខហ្នឹងគឺជួបទុក្ខរហូតតាំងពីកើតមកជួបទុក្ខរហូតហេតុអីបានជួបទៅទុក្ខព្រោះគេមិនឲ្យតម្លៃព្រោះគេមិនដែលខ្វល់ពីយើងហើយយើងវាមិនចេះអាត្មានិយមយើងវាជាមនុស្សល្អជួយគេយកអាសាគេលះបង់ដើម្បីគេគ្រប់បែបយ៉ាងដល់ពេលចុងក្រោយអ្នកដែលកើតឆាំខាលនឹងមិនដែលបានទទួលในការលើកសរសើរទេជួបតែរឿងអយុត្តិធម៌មកជីវិតបាទសួរថាអូអ្នកដែលកើតឆ្នាំខាលធ្វើត្រូវមានអាណាមកសរសើរអត់អត់អ្នកដែលកើតឆ្នាំខាលធ្វើត្រូវមានអាណាមកមកលើកដំកើងអត់អត់អត់មានទេប៉ុន្តែបើយើងអត់ខុសក៏គេថាយើងខុសដែរយើងខុសរហូតហើយមនុស្សឆ្នាំខាលភាកច្រើនបាក់ទឹកចិត្តហេតុអីបានបាក់ព្រោះមកជីវិតវាអត់ដែលមានអ្នកសរសើរមិនស៊ីចូលទេមិនចង់គេសរសើរទេប៉ុន្តែចង់ឲ្យឃើញអំពីតម្លៃនៅក្នុងការលះបង់របស់អ្នកកើតឆ្នាំខាលផងសួរដូចខំខំធ្វើចង់ងាប់ដែលមានអាណាមកគ្រប់គ្រងគ្នាអត់អត់មានទេបាទខំប្រឹងដាក់ចិត្តដាក់កាយថាអញធ្វើអញធ្វើរឿងហ្នឹងអញធ្វើហើយប្រកាសជាមានគេមកសរសើរប្រកាសជាមានគេមកលើកទឹកចិត្តធ្វើឲ្យគេមិនសរសើរគេជេរថែមទៀតចឹងបានវាបាក់ចឹងបានណាមនុស្សឆាំខាលវាធ្វើអីមួយវាមិនដែលទៅប្រាប់អ្នកណាទេព្រោះប្រាប់គេក៏គេមិនដែលលើកទឹកចិត្តប្រាប់គេក៏គេមិនដែលមកគាំទ្រដល់អូឯងឆាំខាលអូអត់ទេគេថាអូវាមិនកំណើតទេវាមិនអាចទេចឹងវាអញ្ចឹងឯអាអ្នកកើតឆាំខាលចឹងដូចកូនខុំចឹងជាមួយប្តីឆាំកុលសួរថាប្តីហ្នឹងវាយ៉ាងម៉េចប្តីកូនឯងណាកើតឆាំកុលហ្នឹងវាល្អតែគេមើលមកទេគេមើលមកថាអូយខុំមិនខុំនាងឯនាងកូនឯកូនហើយបានប្តីល្អណាស់វាល្អមែនវាល្អទៅជាមួយគេហ្នឹងវាមិនដែលល្អមួយយើងផងហ្នឹងវាក្បាលរឹងចង់ងាប់អីហ្នឹងជាមួយគេវាល្អនៅមុខគេវាសំដែងវាធ្វើល្អស្រឡាញ់ប្រពន្ធស្រឡាញ់អីអញ្ចឹងទៅប៉ុន្តែនៅជាមួយយើងវារឹងក្បាលវាមិនបានជួយស្អីយើងហើយវាធ្វើឲ្យយើងខឹងហើយវាមិនលួងយើងទៀតឈឺចាប់ណាបងប្អូនអាចជួបរឿងអយុត្តិធម៌អាចខ្វះភាពកក់ក្ដៅតាំងពីក្មេងហើយមកដល់បានប្តីប្តីមិនលួងទៀតអូវាឈឺចាប់រឿងមកអីឯងឥឡូវវារកលុយអត់បានទៀតវាសើយហ្មងណាខំបាទវាសើយលុយកាក់មានប្រាក់អីទាំងឡាយទាំងពួងវាប្រុងតែចូលវាចូលមិនរួចវាមានបញ្ហាមានឧបសគ្គចូលមករហូតអាកើតឆ្នាំខាលហ្នឹងឃើញទេលៀបជ័យប្រុងតែចូលចូលមិនបានលុយកាក់ប្រុងតែល្អចូលមកមិនបានគឺវាមានឧបសគ្គវាមានបញ្ហាចូលមករហូតណាហើយបើនិយាយពីថាផ្លូវចិត្តចិត្តឈួតណាស់រាល់ថ្ងៃដើរទៅសោចណាមិនដឹងដល់អូមីខំមិនកូនឯងសប្បាយចិត្តណាស់អឺអញសប្បាយណាស់ចិត្តឈួតហើយរាល់ថ្ងៃហ្នឹងនោះបាទសោចទៅជាសោចប្រឡប់ទុកទៅកម្មការពិតចិត្តឈួតហើយអញ្ចឹងត្រូវធ្វើម៉េចខំណាកូនឯងអ្នកកើតឆ្នាំខាលលុយកូនឯងរោមកមិនសល់ទេណាកិច្ចការងារមិនរលូនទេធ្វើអីមិនជោគជ័យទេអត់ល្អទេអ្នកដែលកើតឆ្នាំខាលជឿជាក់ម្នាក់ម្នាក់សិតតែមានវិបត្តិសេដ្ឋកិច្ចអត់មានអាណាមានលុយកាក់ច្រើនទេអញ្ចឹងបើមានលុយជាវខ្សែដៃនេះយកទៅពាក់ខ្សែដៃនេះគេហៅថាជាប្រភេទខ្សែដៃស្រូបលុយដោះបំណុលត្បូងធម្មជាតិនេះអញ្ចឹងបងប្អូនជាវខ្សែដៃអ្នកដែលកើតឆ្នាំខាលជាវខ្សែដៃស្រូបលុយដោះបំណុលនេះយកទៅពាក់កាលណាតែពាក់ហើយគឺនឹងស្រូបលុយនឹងដោះបំណុលនឹងហេងធ្វើឲ្យចិត្តត្រជាក់ធ្វើឲ្យរ៉ូស៊ីមានបានពីព្រោះខ្សែដៃនេះគឺជាប្រភេទខ្សែដៃស្រូបលុយដោះបំណុលត្បូងធម្មជាតិពាក់លើករាសីឲ្យលុយចូលបងប្អូនណាបាទហើយសុខុមក៏ចូលមកឆ្លើយលោកគ្រូត្រូវហើយលោកគ្រូនិយាយត្រូវហើយខ្ញុំជួយគេខ្លាំងណាស់តែមិនដែលបានអីដូចបំណងវិញទេឃើញទេបាទនេះចឹងខំកូនឯងជាវខ្សែដៃស្រូបលុយដោះបំណុលនេះយកទៅពាក់កាលណាពាក់ទៅរាសីកូនឡើងចឹងអ្នកដែលកើតឆ្នាំខាលជាវខ្សែដៃស្រូបលុយដោះបំណុលនេះយកទៅពាក់ទៅណាពាក់ទៅគឺហេងខ្លាំងរ៉ូស៊ីមានបានកកបរីកចម្រើនហើយខ្សែដៃស្រូបលុយដល់បំណុលនេះយើងមានយន្តទេវតាទ្របយកដាក់តាមខ្លួនដើម្បីឲ្យស្រូបលុយចូលចឹងបងប្អូនអ្នកដែលកើតឆ្នាំខាលជាវខ្សែដៃស្រូបលុយដោះបំណុលនេះយកទៅពាក់ធ្វើឲ្យយើងមានលុយហូរចូលធ្វើឲ្យយើងកាត់ឆុងធ្វើឲ្យយើងលើករាសីហើយមានយន្តស័ក្តិសិទ្ធិនេះបិទនៅក្នុងទូរស័ព្ទធ្វើឲ្យយើងល្អរលូនខ្លាំង ចឹងបងប្អូនអ្នកដែលបានឃើញនៅវីដេអូនេះ comment លេខ108ហើយ share នៅវីដេអូលោកគ្រូមហាជុំដាក់លេខ108ហើយជូនពរឲ្យកូនខំមានលៀបមានសំណាងជូនពរឲ្យអ្នកដែលកើតឆ្នាំខាលលើលោកនេះក្លាយទៅជាសេដ្ឋីទាំងអស់គ្នាហើយក្លាយទៅជាមនុស្សមួយដែលចេះគិតពីខ្លួនឯងឈប់គិតជាមួយអ្នកណាទាំងអស់បាទអញ្ចឹងហេងកាក់កបអ្នកដែលកើតនៅឆ្នាំខាលជាពិសេសកូនសុខុមដែលដែលដែលប្រពន្ធខាលប្តីកុលហ្នឹងឯងបាទប្តីគ្មានប្រយោជន៍អីទេហត់តែប្រពន្ធនឹងជិតឈួតហើយអាណិតណាស់កូនហើយកូនបាទជូនពរសុខសប្បាយសំណាងល្អ។